បងប្អូនអ្នកចូលចិត្តមុខម្ហូបបែបប្រហុកផ្អករៀងដិតចាស់ចាស់អាចសាកធ្វើកាពិខ្ទិះមួយមុខនេះបានរសជាតិបែបរៀងដិតចាស់ចាស់ជ្រលក់ជាមួយបន្លែស្រស់ៗគឺត្រូវគ្នាខ្លាំងមែនទែនហើយកាពិខ្ទិះនេះមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេគឺទុកបានយូរទៀតយើងធ្វើឲ្យច្រកកន្លក់ទុកក្នុងទូទឹកកកអាចទុកបានខ្ទង់ដល់មួយខែអីណោគ្រឿងផ្សំដំបូងគេដែលយើងត្រូវការគឺជាសាច់ជ្រូក3ជាន់ចំពោះសាច់ជ្រូកនេះគឺខ្ញុំប្រើចំនួន4ខាំទាំងស្បែកទាំងអីក៏យើងយកបានដែរបងប្អូនស្បែកនឹងនិយាយទៅកាន់តែច្រើនកាន់តែឆ្ងាញ់ចំពោះសាច់ជ្រូកបងប្អូនចង់ច្រាំចឹងក៏បានឬក៏កិនក៏បានដែរប៉ុន្តែកុំឲ្យវាម៉ត់ខ្លាំងពេកអញ្ចឹងឲ្យនៅរៀងដុំបានទេហើយគ្រឿងបន្ទាប់ទៀតដែលយើងត្រូវការគឺជាខ្ទិះដូងមានជាខ្ទិះដើមហើយនិងខ្ទិះចុងបន្ទាប់មកទៀតគឺយើងមានជាកាពិចំពោះកាពិនេះគឺខ្ញុំប្រើជាកាពិកពតគ្រឿងបុកនឹងយើងដាក់តែបន្តិចបានទេហើយបន្ទាប់មកនឹងក៏យើងមានជាម្ទេសឆ្អើរក្រៀមដែរបងប្អូនដាក់ត្រាំទឹកឲ្យវារីកច្រាំក៏បានកិនក៏បានឲ្យវាម៉ត់ល្អមែវបន្ទាប់ពីយើងធ្វើគ្រឿងក្រៅរួចរាល់អស់ហើយយើងមកដាក់ខ្ទះហើយចាក់ខ្ទិះដើមចូលបន្តិចសិនមកបងប្អូនយើងកូរវាឲ្យពុះឡើងប្រេងបន្តិចចាំយើងដាក់គ្រឿងបុកចូលគ្រឿងបុកនេះខ្ញុំដាក់ប្រហែលជា2ស្លាបព្រាបាយទេណាចំពោះគ្រឿងនោះបើសិនជាបងប្អូនទិញស្រាប់ត្រូវយកមកបុកបន្ថែមខ្ទឹមអញ្ចឹងទៅព្រោះអីយើងទិញគេលាយដូចជាអត់មានខ្ទឹមទេបងប្អូនគឺមានតែកូរស្លឹកគ្រៃរំដេងល្មៀតអីហ្នឹងបន្ទាប់ពីយើងកូរគ្រឿងជាមួយខ្ទិះឲ្យឡើងឈ្ងុយមកល្មមហើយចាំបងប្អូនដាក់ម្ទេសឆ្អើរក្រៀមដែលយើងបានកិនឬក៏ច្រាំហើយហ្នឹងយើងកូរវានៅលើភ្លើងឲ្យឡើងឈ្ងុយបន្តិចចំណាក់កាពិចំពោះកាពិនេះគឺខ្ញុំប្រើចំនួន1ខាំបងប្អូនដោយសារតែកាពិហ្នឹងវាអត់សូវប្រៃទេខ្ញុំបានភ្លក់មើលមុននឹងដាក់អញ្ចឹងណាយ៉ាងមុននឹងបងប្អូនដាក់ចូលហើយយើងភ្លក់មើលសិនទៅបើសិនជាកាពិហ្នឹងរៀងប្រៃខ្លាំងបងប្អូនកុំដាក់ដល់1ខាំដាក់វាខ្ទង់កន្លះខាំអីបានទេពេលដែលយើងឆាបញ្ចូលគ្នាហ្នឹងបើសិនជាវារៀងស្ងួតបងប្អូនឲ្យបន្ថែមខ្ទិះណាបន្តិចបានបន្ទាប់មកយើងដាក់ស្ករចូលចំពោះស្ករនេះគឺខ្ញុំប្រើជាស្ករក្រហមចំនួន1ស្លាបព្រាបាយកំពុងយើងកូរស្ករឲ្យវារលាយជាមួយនឹងកាពិបន្តិចមកចាំបន្ថែមប៊ីចេងគឺខ្ញុំដាក់ចំនួន1ស្លាបព្រាកាហ្វេហើយខ្ញុំលួចទឹកត្រីនឹងចំនួន1ស្លាបព្រាបាយទៀតដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់ហើយបន្ទាប់មកចាំយើងដាក់ស្បែកជ្រូកជាមួយនឹងសាច់ជ្រូកដែលយើងបានច្រាំនឹងដាក់ចូលហើយឆាវាចូលជាមួយគ្នាមែវពីដំបូងឃើញវារាវៗអញ្ចឹងបងប្អូនកុំភ័យយើងឆាតែបន្តិចមកគឺវាចូលជាតិទៅគឺវាកោបអញ្ចឹងឯងយើងឆាសាច់ជ្រូកឲ្យរាងឆ្អិនសិនចាំយើងចាក់ខ្ទិះចុងចូលហើយចាំយើងឆាកាពិសាច់ជ្រូកជាមួយនឹងខ្ទិះចុងនឹងកូរវាឲ្យចូលជាតិសព្វល្អមែវហើយចាំយើងរំងាស់វាវិញណាបងប្អូនព្រោះរយៈពេលហ្នឹងគឺយើងរំងាស់ប្រហែលជាខ្ទង់10នាទីបងប្អូននេះគឺបន្ទាប់ពីខ្ញុំរំងាស់បានប្រហែលជាខ្ទង់8នាទីគឺវាចាប់ផ្ដើមរីងម្ដងតិចហើយយើងរំងាស់មើលទៅទឹកវានៅរៀងប៉ែកតិចចាំយើងដាក់សណ្តែកដីចូលចំពោះសណ្តែកដីបងប្អូនណាអត់ចូលចិត្តអត់ដាក់ក៏អីដែរហើយចុងក្រោយហ្នឹងយើងបន្ថែមម្ទេសជាមួយស្លឹកក្រូចសើចដែលយើងបានហាន់ជាសរសៃឆ្មាហើយស្រាប់ហ្នឹងដើម្បីឲ្យវាមានក្លិនកាន់តែឈ្ងុយបន្ទាប់ពីហ្នឹងមកបងប្អូនអាចភ្លក់មើលហើយថែមថយគ្រឿងបានចំពោះរសជាតិហ្នឹងគឺយើងយករៀងដិតតែបងប្អូនគឺរៀងប្រៃហើយនឹងផ្អែមចំពោះខ្ញុំបានបន្ថែមស្ករត្នោតនោះខ្ទង់កន្លះស្លាបព្រាបាយទៀតបើថារសជាតិប្រៃអីគឺវាមិនល្មមឲ្យបងប្អូនអត់ប្រៃខ្លាំងទេហើយចំពោះប្រេងដែលបងប្អូនបានឃើញលើហ្នឹងអាហ្នឹងមិនមែនប្រេងឆាណាបងប្អូនគឺជាប្រេងដែលវាចេញពីខ្ទិះដូងដែលយើងបានរំងាស់ហ្នឹងហើយសម្រាប់បងប្អូនណាដែលធ្វើច្រើនហើយចង់ឲ្យទុកបានយូរគឺយើងច្រកក្នុងកន្លក៏បានក្នុងប្រអប់ក៏បានគ្រប់គម្របឲ្យចិត្តទុកក្នុងទូទឹកកកពេលណាដែលយើងយកមកញ៉ាំយើងទៅដៅវាបន្តិចមកគឺញ៉ាំបាន